បាទជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងក្រុមហ៊ុន VSound 118យើងគឺយើងបាននាំយកនៅ mixer brand Allen Hale ដែលមាន CQ 18T ហើយនិង CQ 12T បាទនេះគឺជា CQ 12T តាមការពិតគឺយើងមាន3ដែលទើបចេញហ្នឹងគឺមាន CQ 18T CQ 12T ហើយនិង CQ 20បាទប៉ុន្តែហេតុអីបានជាក្រុមហ៊ុនយើងនាំមកតែ2នេះគឺសម្រាប់ការប្រើប្រាស់គឺងាយស្រួលមែនទែនដោយមិនតម្រូវឲ្យយើងមាន iPad ឬក៏ computer គ្រប់ពេលវេលាទេបងប្អូនអាចប្រើលើ touch screen បានរលូនមែនទែនបាទហើយ smooth មែនទែនបាទ CT 18T នេះគឺល្មមសម្រាប់បងប្អូនដែលមានband បងប្អូនចង់ live band ឬក៏បងប្អូនចង់ធ្វើជាការ record បាទគឺ mixer មួយនេះគឺអាចជួយបងប្អូនបានទាំងអស់បាទអញ្ចឹងខ្ញុំនឹងជម្រាបជូនបងប្អូនថាតើមានចំណុចអ្វីខ្លះដែលវាអស្ចារ្យសម្រាប់ mixer នេះ mixer នេះគឺជាប្រភេទ mixer មួយដែលបងប្អូនអាចប្រើជាមួយនឹង iPad ក៏បានឬក៏បងប្អូនអាច touch screen ក៏បានបាទខុសពី mixer កន្លងមកដែលបងប្អូនធ្លាប់ប្រើបាទយើងត្រូវការចាំបាច់ត្រូវតែមាន iPad computer ឬក៏ទូរស័ព្ទដៃជាដើមដើម្បីអាចធ្វើការបញ្ជាវាបានតែសម្រាប់ពពក Allen Hale CQ នេះសេរី CQ នេះបងប្អូនអ្នកត្រូវការចាំបាច់បែបហ្នឹងទេបងប្អូនអាចសេរីលើនេះផ្ទាល់តែម្ដងបានបាទហើយជាពិសេសទៀតហ្នឹងគឺនៅលើ touch screen របស់វាគឺ smooth មែនទែនបងប្អូនខ្ញុំបានតេសវាខ្ញុំបានបើកវាបាទខ្ញុំទុកវាចោលរហូតទៅដល់24ម៉ោងខ្ញុំបានតេសវាបើកវាចោលបាទខ្ញុំចង់ដឹងថាតើវាមានកម្ដៅខ្លាំងអត់តើវាមានការដាច់នៅwifi របស់វាអត់ប៉ុន្តែអត់ទេបងប្អូនគឺនៅប្រើធម្មតាហើយម្សិលមិញនេះខ្ញុំបានមានកម្មវិធីមួយបាទគឺយើងលេងជាមួយនឹង DJ យើងប្រើ mixer នេះគឺយើងលេងទាំងពីក្បាលល្ងាចរហូតដល់ម៉ោង2យប់គឺ smooth មែនទែនអត់មានបញ្ហាអីកើតឡើងទេបាទសម្រាប់ mixer នេះគឺយើងមានទាំងអស់បើយើងមើលនៅលើរុន input របស់វាគឺ16ប៉ុន្តែបើយើងបូកជាមួយនឹងការចាក់រុនចាក់ stereo ទៀតគឺ18ហើយជាពិសេសគឺយើងមាន output បាទយើងមាន output របស់យើងរហូតដល់6ហើយយើងមានរុន master អ្វីដែលសំខាន់នៅលើ mixer នេះអ្វីដែលខ្ញុំចូលចិត្តអ្វីដែលខ្ញុំស្រឡាញ់ខ្លាំងមែនទែនគឺយើងអាច record ជាមួយវាបាទឥឡូវនេះខ្ញុំកំពុងតែ record ជាមួយនឹង flash ឬក៏បងប្អូនអាចប្រើជាមួយនឹង memory card បានបាទអញ្ចឹងយើងអាចប្រើជាមួយ memory card បានដោយសារយើងមានរុន memory card យើងអាចប្រើជាមួយ flash បាទហើយជាពិសេសទៀតនោះគឺបងប្អូនអាច record វាបានជា stereo ក៏បានហើយបានជា multiple track ក៏បានចំពោះ mixer នេះវិញគឺយើងប្រើប្រាស់វាមានលក្ខណៈងាយស្រួលមែនទែនបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនប្រើជាមួយក្នុង channel ណាមួយអញ្ចឹងអត់តម្រូវឲ្យបងប្អូនពិបាកចិត្តថា channel នេះគឺមានភ្លើង48 volt ឬក៏អត់ទេអត់ទេនេះមានគ្រប់ channel ទាំងអស់បាទអញ្ចឹងបើសិនជាក្នុងរុននីមួយនីមួយ input នីមួយនីមួយបងប្អូនអាចប្រើវាបានដោយបងប្អូនគ្រាន់តែចូលទៅក្នុងវាទៅគឺយើងមានទាំងអស់បាទយើងមានតាំងពី gate យើងមានតាំងពី compressor យើងមានតាំងពី EQ បាទយើងមានទាំងអស់បាទជាពិសេសទៀតគឺនៅលើ mixer នេះដែរគឺបងប្អូនអាចជ្រើសវាប្រើតាមការកំណត់របស់យើងយើងចង់ឲ្យ output យើងជា stereo ឬក៏ជា mono គឺបានងាយស្រួលមែនទែនឥឡូវនេះខ្ញុំចូលទៅឲ្យបងប្អូនមើលបាទអញ្ចឹងតើវាមានអ្វីខ្លះដែលសំខាន់នៅក្នុង mixer នេះទីមួយពេលយើងបើក mixer នេះមកវានឹងចាញ់ផ្ទាំងមួយឲ្យយើងថា quick start បាទអញ្ចឹងបើសិនជាយើងចុចនៅលើ quick start យើងមានច្រើននៅលើនេះយើងអាចជ្រើសរើសបាន quick start គឺយើងមានមកពីក្រុមហ៊ុនតែម្ដងបាទគឺយើងអាចជ្រើសយកប៉ុន្តែបើសិនជាបងប្អូនជ្រើសដើម្បីឲ្យបាន full option តែម្ដងដើម្បីឲ្យមាន EQ ដើម្បីឲ្យមាន gate compressor អីនោះគឺបងប្អូនគួរតែជ្រើសយកពាក្យថាall complete តែខ្ញុំចុចនេះឲ្យបងប្អូនមើលនេះបាទអញ្ចឹង all complete ហើយយើង recall បាទអញ្ចឹងនេះគឺជាចំណុចមួយដែលយើងចាប់ផ្ដើមពីដំបូងពេលបងប្អូនរើស all complete ហើយយើងចុច recall ទៅវានឹងបើកឲ្យយើងអញ្ចឹងខ្ញុំចូលទៅបាទបើមិនយីខ្ញុំចុច all complete នេះហើយខ្ញុំ recall វានឹង load ចូលទៅប៉ុន្តែខ្ញុំសូមខ្វែងវាចោលដោយសារតែខ្ញុំកំពុងតែ record ជាមួយនឹង mic បាទអញ្ចឹងមានន័យថាខ្ញុំបានចូលទៅក្នុង all complete ហើយអញ្ចឹងពេលយើងចូល all complete ហើយនៅលើ mixer នេះគឺយើងមានប៊ីតុង5ដែលសំខាន់ប៊ីតុងទី1យើងឲ្យឈ្មោះថា config ហើយប៊ីតុងទី2គឺ processing ទី3គឺ fader fh ហើយនឹង home បាទពេលដែលយើងចាប់ដើមចូលទៅក្នុង config បាទបងប្អូននឹងឃើញមាន
channel ទាំងអស់នៅលើនេះគឺ16 channel ហើយយើងបូកនឹង stereo បាទគឺយើងបាន2ទៀតអញ្ចឹងវាបានដល់18បាទអញ្ចឹងបងប្អូនអាចជ្រើសរើសទៅបងប្អូនចង់ប្រើមួយណាតាមចិត្តបងប្អូនបាទអាចជា channel ទី2ទី3ទី4យើងគ្រាន់តែ select លើវាទៅយើងដោតទៅលើ input របស់យើងទៅជាការស្រេចនៅពេលដែលយើងចាប់ដើមធ្វើការដោតវាទៅលើ input ណាមួយហើយបងប្អូនត្រូវតែចូលមកពាក្យថា processing អញ្ចឹងដូចទីថាខ្ញុំកំពុងតែចូលនៅក្នុង channel ទី1ហើយខ្ញុំតែដើមចូលមកពាក្យថា processing ពេលខ្ញុំចូលមកពាក្យថា processing គឺខ្ញុំមានទាំងអស់បាទក្នុង channel នីមួយៗបើយើង select ទៅមាន channel រហូតទាំងអស់នឹងទៅបាទបងប្អូនអាចប្រើ channel ណាក៏បានដែរបាទអញ្ចឹងខ្ញុំត្រឡប់មក channel ទី1របស់ខ្ញុំវិញនៅក្នុង channel ទី1របស់ខ្ញុំគឺនៅក្នុង processing របស់ខ្ញុំហ្នឹងគឺខ្ញុំមាន gate ណាខ្ញុំមាន EQ នេះបងប្អូនឃើញទេតែនេះខ្ញុំ EQ លើ mic នេះដោយសារខ្ញុំ record បាទអញ្ចឹងខ្ញុំអាច EQ វាបានខ្ញុំអាចទាញវាបានបាទឥឡូវខ្ញុំទាញទៅសម្លេងខ្ញុំប្រែប្រួលឥឡូវនេះ Hello ណាសម្លេងខ្ញុំប្រែប្រួលបាទហើយយើងមាន compressor បាទនេះយើងមាន compressor ខ្ញុំដាក់ compressor មកខ្ញុំចង់ដឹងថាតើសម្លេងរបស់ខ្ញុំយ៉ាងម៉េចឬអីចឹងទៅជាមួយខ្ញុំដាក់ compressor ជូនបាទខ្ញុំតម្លាក់ hey អត់សូវមានកម្លាំងទេខ្ញុំតម្លើងមកវិញតិច check testing hey 1 2បាទហើយយើងមាន gate បាទនេះជាមាន gate បាទអញ្ចឹងក្នុង mixer ទាំងអស់ mixer នេះគឺមានទាំងអស់ complete តែម្ដងសម្រាប់ការប្រើប្រាស់របស់យើងមានលក្ខណៈងាយស្រួលមែនតើបាទរីឯក្នុង channel នេះមួយយើងបងប្អូនអាចចូលមកពាក្យ config តាម channel នេះមួយទៅគឺយើងអាចមានphantom បាទភ្លើង 48V ឬក្នុងចំណាយទី1យើងមាន invert polarity បាទអញ្ចឹងបងប្អូនអាចប្រើបានងាយស្រួលមែនទែនហើយជាពិសេសគឺសម្រាប់បងប្អូនមួយចំនួនដែលពិបាកកំណត់ gain ថាតើគួរកំណត់ gain បែបណាដើម្បីឲ្យ mic របស់យើងនិយាយទៅមានលក្ខណៈ tone មានកម្លាំងនៅលើ mixer នេះវាអាច auto gain ឲ្យយើងបានទៀតបាទអញ្ចឹងត្រឡប់មកវិញមានចំណុចសំខាន់ច្រើនមាន option មួយចំនួនច្រើនមែនតើនៅក្នុង mixer សេរីពួក CQ នេះបាទសម្រាប់ខ្ញុំrecommend ជូនបងប្អូនថាបើសិនជាបងប្អូនអាចទេបាទ CQ នេះសេរីនេះគឺជាជម្រើសមួយដ៏ល្អបំផុតសម្រាប់បងប្អូនដែលមានលក្ខណៈ small band រៀបចំនៅ pub ឬក៏ក្នុង conference room ឬក៏ karaoke បាទប្រើបានទាំងអស់ឬក៏ live sound បាទឬក៏ប្រើសម្រាប់យើង live stream អីគឺយើងប្រើមួយ mixer នេះគឺទលំទលាយមែនតើបាទសំឡេងល្អមែនតើបងប្អូនມັນខុសគ្នាទេបើសិនតែយើងនិយាយអំពីឈ្មោះ mixer មួយបាទយើងនឹងឆ្ងល់ថាហេតុអីបាន mixer ខ្លះមានតម្លៃខ្ពស់ mixer ខ្លះមានតម្លៃធម្មតាបាទដោយសារតែអ្វីគ្រប់យ៉ាងគឺស្ថិតនៅលើគុណភាពបាទមួយទៀតសម្រាប់បងប្អូនដែលប្រើជាមួយនឹងអុកឬក៏ output បាទនៅលើ mixer នេះគឺយើងមាន6បាទនៅលើ mixer នេះគឺយើងមាន6 output ហើយបងប្អូនអាចប្រើដោយយើងមាន PEQ នៅលើនឹងស្រាប់តែម្ដងដូច្នេះបងប្អូនប្រើជាមួយ monitor ប្រើមួយអត់មានបញ្ហាទេបាទសំឡេង clear មែនតើខ្ញុំចង់ជម្រាបជូនបងប្អូនច្រើនអំពី option មួយចំនួនលើនេះប៉ុន្តែខ្ញុំនៅមានវីដេអូក្រោយទៀតដើម្បីខ្ញុំនឹងបង្ហាញបងប្អូននៅចំណុចនេះមួយឲ្យបាន detail ជាងនេះមួយទៀតសម្រាប់បងប្អូនទាំងអស់នឹងឆ្ងល់ថាតើ mixer នេះមាន effect ប៉ុន្មានបាទនៅលើ mixer នេះគឺយើងមាន4បាទអញ្ចឹងបងប្អូនអាចកំណត់ទៅ effect 1 effect 2សម្រាប់ vocal ឬក៏ effect 3 4សម្រាប់ឧបករណ៍ឬក៏ instrument ហ្នឹងទៅបាទជឿងាយស្រួលមែនទែនបងប្អូនហើយបាទនិយាយអំពី effect របស់វាបងប្អូនដឹងហើយថាពពួកឡានហើយគឺ effect ពីព្រោះមែនទែនបាទអញ្ចឹងនេះគឺជាអ្វីដែលអ្នកទាំងអស់គ្នាចង់បានបាទមួយទៀតបើសិនជាបងប្អូនត្រូវការសំឡេងត្រូវការយកមក edit ភ្លាមភ្លាមដោយខ្ញុំកំពុងតែ record អញ្ចឹងឥឡូវនេះខ្ញុំកំពុង record ជាមួយ flash បាទហើយមួយទៀតដែលសំខាន់គឺបងប្អូនអាច record វាជាមួយនឹង stereo ឬក៏បងប្អូនអាច record ជាមួយនឹង multiple track តែម្ដងហើយបងប្អូនអាចប្រើជាមួយ memory card នេះបានបាទបើសិនជាបងប្អូនប្រើជាមួយនឹងការថតជា stereoអត់ចាំបាច់ទេគឺបងប្អូនប្រើជាមួយ flash ប៉ុន្តែបើសិនជាបងប្អូនចង់ប្រើជាមួយនឹង multiple track គឺបងប្អូនប្រើជាមួយនឹង memory card នេះបាទអញ្ចឹងវាចែកឲ្យយើងដាច់តែម្ដងអ្វីដែលសំខាន់សម្រាប់បងប្អូនទាំងអស់គ្នាដែលមានការពិបាកក្នុងការ play បាទ
នៅលើ mixer នេះគឺយើងមាន bluetooth ផងដែរអញ្ចឹងយើងអាច play តាម bluetooth ក៏បានយើងអាច play តាមខ្សែចាក់របស់យើងក៏បានបាទអញ្ចឹងងាយស្រួលមែនទែនបងប្អូនពេលដែលបងប្អូនបានសាកល្បងជាមួយ mixer នេះខ្ញុំជឿថាបងប្អូននឹងពេញចិត្តខុសប្លែកពី mixer ផ្សេងផ្សេងកន្លងមកដែលខ្ញុំរាប់review ខ្ញុំធ្លាប់ប្រាប់បងប្អូនពី mixer ផ្សេងផ្សេងប៉ុន្តែនៅពេលដែល mixer នេះបានមកដល់ដៃខ្ញុំខ្ញុំបានពិសោធន៍ខ្ញុំបានតេស្តខ្លួនឯងខ្ញុំឃើញថា mixer នេះមិនត្រឹមតែល្អទាំងគុណភាពមិនត្រឹមតែសំឡេងល្អទេប៉ុន្តែ option នឹងការប្រើប្រាស់វាជាច្រើនងាយស្រួលមែនទែនបាទចំពោះបងប្អូនដែលមានបំណងបាទអាចមកសាកល្បងនៅក្រុមហ៊ុន VS Sound 178យើងបានបាទនៅសាខាទី2បាទផ្លូវផ្សាររីហុយបងប្អូនអាចអញ្ជើញមកពេលណាក៏បានដែរបងប្អូនអាចធ្វើការសាកល្បងបងប្អូនអាចធ្វើការតេសបាទតើតើសំឡេងដូចខ្ញុំនិយាយមែនដែរឬទេបាទអញ្ចឹងបងប្អូនអាចមានឱកាសមកបាទអញ្ជើញមកបាទអញ្ចឹងត្រឡប់មកវិញខ្ញុំអត់ចង់វែងទេទៅលើការប្រើប្រាស់វាចំណុចនេះចំណុចនោះវាច្រើនពេកបាទអញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំនឹងមានពេលធ្វើវីដេអូជូនបងប្អូននៅចំណុចនេះមួយនេះមួយនៅលើ mixer នេះក្នុងការប្រើប្រាស់របស់វាបាទអញ្ចឹងសរុបសេចក្តីមកវិញសម្រាប់បងប្អូនដែលជាអ្នកចូលចិត្តផ្នែកប្រព័ន្ធសំឡេងហើយអត់ត្រូវការចាយពេលច្រើនក្នុងការ set up ឬក៏អត់ត្រូវការចាយពេលច្រើនក្នុងការដែលយើងរៀបចំទេបាទអញ្ចឹង mixer នេះជម្រើសល្អបំផុតបាទបងប្អូនអាចប្រើវាងាយស្រួលមែនទែនបាទហើយសម្រាប់យើង small band ឬក្រុម band យើងល្មមគឺ mixer នេះគ្រប់គ្រាន់បាទជាពិសេសសម្រាប់បងប្អូននៅខាងក្រុមជំនុំបាទបើសិនជាបងប្អូនអាចទេយើងប្រើ mixer នេះជំនួសឲ្យយើងប្រើ analog បាទពេលយើងប្រើ analog យើងគេថាការរៀបចំច្រើនយើងត្រូវការចាយលុយច្រើនទៅលើការទិញឧបករណ៍ផ្សេងផ្សេងដើម្បីយើងរៀបចំវាឲ្យបានត្រឹមត្រូវនេះគឺជាជំរើសមួយបងប្អូនអាចប្រើវាបងប្អូនអាច record ភ្លាមភ្លាមបងប្អូនអាច play back ទៅវិញភ្លាមភ្លាមបានបាទសំឡេងវាល្អមែនទែនហើយជាពិសេសទៀតគឺវា support រហូតដល់96 kHz បាទអញ្ចឹង mixer យើងធម្មតាគឺយើងបានតែ48ទេប៉ុន្តែនេះរហូតដល់96នេះជាមូលហេតុដែលក្រុមហ៊ុន VS Sound 178យើងចូលចិត្តប្រើពពួក Allen Hale រសារតែ speaker របស់យើង Audio Center យើងគឺ support រហូតដល់96 kHz បាទនេះហើយដែលបងប្អូនខ្លះស្ដាប់ទៅថាងហេតុអីក៏សំឡេង Audio Center ឮសទុនមានទម្ងន់ពីរោះអត់រំខានអត់ថ្លង់ជជែកគ្នាបានបាទវាមានរឿងច្រើននៅក្នុងនឹងមិនត្រឹមតែ speaker ល្អទេវាបូកផ្សំទាំង mixer បូកផ្សំទាំងពីបច្ចេកទេសបូកផ្សំរឿងផ្សេងៗជាច្រើនទៀតបាទអញ្ចឹងអរគុណដល់បងប្អូនទាំងអស់គ្នាសម្រាប់mixer មួយនេះខ្ញុំ recommend ជូនបងប្អូនបាទគឺ Allen Hale CQ 18T ហើយយើងមាននៅក្នុង stock CQ 18T និង CQ 12T បាទរី IR20T នោះខ្ញុំមិនបាននាំចូលទេដោយសារតែវាត្រូវការយើងប្រើជាមួយនឹង iPad បាទចាំបាច់យើងត្រូវមាន iPad ហើយនិង computer ដើម្បីធ្វើការបញ្ជាទៅលើវាប៉ុន្តែនៅលើ mixer នេះបងប្អូនអាចត្រូវការចាំបាច់ iPad ឬក៏ទូរស័ព្ទអីទេបងប្អូនអាចប្រើលើវាដោយsmooth តែម្ដងបាទយើងបញ្ជាលើវា smooth តែម្ដងបាទងាយស្រួលអត់ពិបាកអត់សាំញ៉ាំអ្វីដែលសំខាន់គឺសំឡេងបាទគឺល្អមែនទែនបាទអរគុណដល់បងប្អូនទាំងអស់គ្នាហើយវីដេអូនេះជាចំណែកមួយដើម្បីបង្ហាញបងប្អូនដែរឲ្យស្គាល់ថាតើបច្ចុប្បន្ននេះគេដើរដល់ណាហើយបាទអញ្ចឹងបងប្អូនមានតម្រូវការបងប្អូនចង់ដឹងកាន់ច្បាស់អាចអញ្ជើញមកក្រុមហ៊ុន VS Sound178យើងបានគ្រប់ពេលវេលាខ្ញុំនឹងបង្ហាញជូនបងប្អូនខ្ញុំនឹងតេស្តឲ្យបងប្អូនមើលថាតើដោយអ្វីខ្ញុំនិយាយមែនអត់បាទអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ការទស្សនានៅការបង្ហាញវីដេអូដ៏ខ្លីនេះបាទអរគុណច្រើន